ដូចនឹងផងណែលោកអត់មានមើលគេមើលអីខ្លះទេអីហ៎នេះខ្ញុំមានមិនណែលោកខែនេះខែបុណ្យខែទៀនណាគេមកវត្តដើម្បីធ្វើបុណ្យតែលោកនេះខុសគេខ្ញុំខុសគេមិនហើយមានដល់ខ្លួនឯងសោះហ្មងឯងហាហើយបាត់ដឹងអញ្ចឹងចាំខ្ញុំប្រាប់ណាចឹងប្រាប់មកមិនក៏មានមនុស្សស្រីដែលខ្ញុំស្រឡាញ់ចាប់អារម្មណ៍លើខ្ញុំដែរនេះនិយាយចឹងបានទៀតចិត្តសម័យខ្លួនឯងនេះកំដរអត់ទៅណាជប់សិនមើលហើយយ៉ាងម៉េចទៀតអីលោកឥឡូវខ្ញុំសូមប្រាប់លោកម្ដងទៀតជាលើកចុងក្រោយណាថាខ្ញុំនេះមិនចូលចិត្តទេឈប់មកញ៉ៃញ៉ៃជាមួយខ្ញុំទៀតហើយខ្ញុំទៅណាវាជឿរបស់ខ្ញុំឈប់ដើរតាមខ្ញុំអីខ្ញុំដើរតាមដោយសារតែខ្ញុំស្រឡាញ់មិនខ្ញុំដើរតាមទៀតស្រឡាញ់មនុស្សធន់ដូចជាលោកឯងនេះណាឲ្យខ្ញុំនេះទៅស្រឡាញ់ប្រែទៅល្អជាងហេថៃនេះស្អីឲ្យចាស់ទុំជួស្ដីណាហើយពាក់ព័ន្ធអីជាមួយលោកឯងទៅនិយាយឲ្យសើមសើមគេថាបើស្រាញ់អាមួយនេះស្រាញ់ប្រែតល្អជាងហ៎ហេថៃនោះងាយប្រែតហ៎គេប្រែតប្រែតសិង្ហាពេកយីមិនមើលមិនដឹងប្រែតដូចជានឹងផងដូចជានឹងផងអូយមីងអើយសុំរយមកបងអើយសុំរយមកបងសុំរយមកបងណែណែនាងល្មមឈប់ហេអាមុខរបស់សុំទៀនគេហ្នឹងណែលោកអើមកចាំមកចេះនាងនឹងឲ្យខ្ញុំឈប់ហើយមុខរបររស់ស៊ីល្អមកកណោមិនតែធ្វើខ្ញុំសួរលោកវិញមើលមានរបរអីដែលល្អជាងរបរសុំទៀនទៀតវាមិនចេះខាតដើមទេយល់ទេខ្ញុំដឹងហើយថាមុខរបរសុំទៀននេះវាមិនចេះខាតដើមតែបើឈប់បានគួរតែឈប់ទៅចុងចាំមែនតាហើយអ្នកថាមិនឈប់មិនឈប់ហីហើយមុខរបរផ្សេងមកកណោមិនក៏មិនតែធ្វើនៅក្រាញ់នានាលេអាមុខរបរលាដៃសុំទៀនគេហ្នឹងហារបស់សុំទៀនវាមិនថ្លៃថ្នូរមែនប៉ុន្តែខ្ញុំមិនបានទទួលឆក់ប្លន់អ្នកណាទេជាពិសេសរបស់នឹងវាសុចរិតខ្ញុំមកស្រឡាញ់វាតាំងពីកណ្ដាលខ្ញុំមកម៉េះយល់នៅស្រឡាញ់តាំងពីកណ្ដាលទេហ៎សុំតាំងពីឋានមនុស្សរហូតដល់ឋានប្រែតឯងមិនវើហ៎ហើយសុំប្រែតប្រែតមានលុយឲ្យមែនហ៎សុំឡងមានឯងខ្ញុំអត់ចេះអីក្រៅពីសុំទៀនហងខ្ញុំសុំឡងស្วมអីអាយអត់ចឹងអូយសុំអញថែដូចជានឹងផងដូចជានឹងផង